ចំពោះបងអូនប្រុសដែលទទួលបានជ័យលាភីរង្វាន់ឡាន BYD ពី Boostrong រំចង្វាក់ប្រពៃនេះខ្មែរហើយឆ្លងឡើងពី Boostrong ឥឡូវនេះបាទយើងបានចលនានេះមកដល់ផ្ទះគាត់ហើយគាត់អ្នកនៅខាងបាទក្រុងតាខ្មៅខ្ញុំបានឈ្មោះទេពរាជប្រពន្ធខ្ញុំឈ្មោះប៊ុនថាវីនៅភូមិព្រែកឡុងសង្កាត់តាក្ដោក្រុងតាខ្មៅខេត្តកណ្ដាលខ្ញុំនឹកស្មានថាប៉ុន្តែរំសោះអាចនឹងបានឡានខ្លាញ់គោតិចនិចហ្នឹងគឺសំខាន់គឺការរំឲ្យត្រូវចង្វាក់ការគោលការណ៍ដែលខាងក្រុមហ៊ុនគាត់ដាក់មកឲ្យយើងធ្វើឲ្យត្រូវទាំងអស់ហើយនឹងការតស៊ូនិងការខំប្រឹងគឺគិតពីគ្រួសារបាទដើម្បីយកឡានហ្នឹងដូចយើងចង់ថាដើម្បីសម្រួលជីវភាពយើងដែរអញ្ចឹងគឺខ្ញុំត្រូវតែខំប្រឹងដល់ពេលរំយូរទៅកាន់តែទៅមួយវគ្គរហូតអត់ចង់បោះបង់ចោលទៀតទេនិយាយទៅពេលដែលខ្ញុំដឹងខ្លួនអត់ឃើញគាត់ខ្ញុំបាក់ឡាយមើលហ្នឹងឃើញជាង10នាក់ហ្នឹងឃើញមានប្តីខ្ញុំក្នុងហ្នឹងអញ្ចឹងខ្ញុំរំភើបពេកខ្ញុំទេប្រាប់បងប្អូនឲ្យមើលប្តីខ្ញុំគាត់ទៅរំយកឡានសតតែជាង10នាក់ទៀតទេគាត់បានឡានហើយអញ្ចឹងក៏នងគ្នាចូលមើលហត់តែរន្ធត់មែនតើគឺនៅ2នាក់3នាក់ហ្មងខ្ញុំញ័រដៃខ្ញុំដល់គេស្រីតែចេះបងប្រុសឈ្នះឡានហើយនិយាយទៅនិយាយលេងចេញបណ្ដោយបង Boostrong ឈ្នះឡានប៉ិតឥឡូវមកដល់ពេលនេះឡានឃើញហើយសប្បាយសម្រាប់បងទេរំភើបខ្លាំងបងរំភើបឡងអស់ពីបេះដូងហ្មងរសជាតិ Boostrong យ៉ាងណាដែររសជាតិឆ្ងាញ់ដិតជ្រៅ Boostrong ញ៉ាំ Boostrong ឆ្ងាញ់ជាងគេ